ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងសហព័ន្ធបានតតពិភពលោកFIFAបានអំពាវនាវឲ្យមានការជម្លៀសខ្លួនក្រុមកីឡាករនីអាហ្វហ្គានីស្ថានចេញពីប្រទេសជាបន្ទាន់សហព័ន្ធកីឡាបាល់ទាត់ពិភពលោកFIFAបានសរសេរសារផ្ញើទៅកាន់បណ្ដាប្រទេសនានាដើម្បីស្នើសុំឲ្យមានការជម្លៀសក្រុមកីឡាករនីជម្រើសជាតិអាហ្វហ្គានីស្ថានជាបន្ទាន់នេះបើតាមការចេញផ្សាយដោយសារព័ត៌មានBBCនៅថ្ងៃអាទិត្យទី22ខែសីហាឆ្នាំ2021 ការអំពាវនាវខាងលើបានធ្វើឡើងបន្ទាប់ពីក្រុមកីឡាករនីទាំងនោះនិយាយថាពួកគេមានការភ័យខ្លាចបន្ទាប់ពីក្រុមតាលីបង់កាន់កាប់រដ្ឋធានីកាប៊ុលស្របពេលជាមួយគ្នានេះសមាគមសហព័ន្ធកីឡាបាល់ទាត់អាជីពអន្តរជាតិ FIBRO បានអះអាងថាខ្លួនបានធ្វើការជាមួយបណ្ដារដ្ឋាភិបាលនានាដើម្បីបង្កើតគម្រោងជម្លៀសដោយបញ្ជាក់ថាយើងចង់នាំមកនូវសុវត្ថិភាពដល់ប្រជាជនជាច្រើនតាមដែលអាចធ្វើបាន ចំណែកឯ FIFA ក៏បានបន្ថែមថាស្ថានភាពនៅអាហ្វហ្គានីស្ថានកំពុងតែអស្ថិរភាពនិងគួរឲ្យបារម្ភថ្មីៗនេះសាប់ណេមមូបារេសប្រធានក្រុមបាល់ទាត់អាហ្វហ្គានីស្ថានផ្នែកស្ត្រីបានអំពាវនាវឲ្យ FIFA ជួយសង្គ្រោះក្រុមរបស់ខ្លួនក្រោយពួកតាលីបង់គ្រប់គ្រងរដ្ឋធានីកាប៊ុលយ៉ាងណាក្តីនៅដើមសប្តាហ៍មុនក្រុមតាលីបង់បានប្រកាសពីការគោរពសិទ្ធិស្ត្រី ប៉ុន្តែប្រជាជនអាហ្វហ្គានីស្ថានមួយចំនួនដែលមិនទុកចិត្តដោយខ្លួនឯងថាពួកគេនឹងមិនរក្សាសន្យាក៏នាំគ្នាប៉ងរត់គេចពីប្រទេសនេះលោកសាប៊ីហុលឡាមូចាហិតដែលជាអ្នកនាំពាក្យក្រុមតាលីបង់បានសន្យាថាក្រុមរបស់ខ្លួននឹងគោរពសិទ្ធិស្ត្រីដោយអនុលោមតាមច្បាប់សាសនាអ៊ីស្លាមយ៉ាងលិតល្អន់ក្រុមតាលីបង់ថែមទាំងជំរុញឲ្យស្ត្រីចូលធ្វើការនិងអនុញ្ញាតឲ្យស្ត្រីអាចទៅសាលាផងដែរ ដោយសារឥទ្ធិពលសង្គ្រាមនេះហើយបានធ្វើឲ្យអតីតយុវជនបាល់ទាត់ជម្រើសជាតិអាហ្វហ្គានីស្ថានផ្នែកបរមនៈឈ្មោះZaki Avari ស្លាប់យ៉ាងអនុធម៌ដោយសារធ្លាក់ពីលើយន្តហោះជម្លៀសខ្លួនរបស់សហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះខណៈដែលបំណែកសាកសពត្រូវបានប្រទះឃើញនៅលើបន្ទះកងយន្តហោះនៅពេលដែលយន្តហោះចុះចតនៅកាតា ពាក់ព័ន្ធទៅនឹងបញ្ហាសិទ្ធិស្ត្រីវិញពេលក្រុមតាលីបង់កាន់កាប់អំណាចនៅរដ្ឋធានីកាប៊ុលលើកដំបូងនាឆ្នាំ1996ដល់ឆ្នាំ2001មុនពេលសហរដ្ឋអាមេរិកឈ្លានពានដោយសពថ្ងៃនេះបណ្ដាសារព័ត៌មានអាមេរិកនិងលោកខាងលិចបានវាយប្រហារថាក្រុមតាលីបង់រំលោភសិទ្ធិស្ត្រីតាមរយៈមិនអនុញ្ញាតឲ្យពួកគេទៅសិក្សាទៅធ្វើការឬទទួលបានការព្យាបាលដោយពេទ្យបុរសលើកលែងតែបុរសទៅជាមួយស្របពេលក្រុមតាលីបង់ថាខ្លួនយកច្បា